ើញពុកម៉ែបងប្អូនទស្សនាជាមួយនឹងក្រុមកំ pl ែងទាំងអស់គ្នាដូចតទៅអូយឯងឆ្លងអត់មួយថ្ងៃមួយថ្ងៃនេះខ្ញុំឆ្លងសង្បែកតិចនេះឆ្លងអីតឯងទេកូនចៅវាឆ្លោះគ្នាអើយឥឡូវឯងធ្វើម៉េចស្ដាប់ឯងចង់ទៅនៅវត្តមែនខ្ញុំមិនចង់ទៅនៅវត្តទេតែបើវាប្រខាំគ្នាឆ្កែរាល់ថ្ងៃហ្នឹងឯងធ្វើម៉េចមានតែប្រដោះចាញ់រៀងខ្លួននេះខ្ញុំមិនខ្លាចជាមនុស្សហឹងទេខ្លាចជាមនុស្សឆ្លងហើយហឹងតឯងហ្នឹងឯងចៅហ៎និយាយរាល់ថ្ងៃចង់ផ្ទុះខួរក្បាលនេះឆ្លោះគ្នាពេកទីញសលៃញាត់តែជីម៉េចចៅឯងយាយមានលឺម៉ែឪខ្ញុំឆ្លោះគ្នាអត់អើម៉ែឪចាក់ឯងឆ្លោះគ្នានឹងបាននិយាយកំពុងពភាសាជាមួយតាឯងខ្លាចជាមនុស្សសរសៃប្រសាទហើយខ្ញុំចិត្តឆ្កួតទេរាល់ថ្ងៃម៉ែប្រសៃប្រសាទឥឡូវចេះតែឯងណាបើវាឆ្លោះគ្នារាល់ថ្ងៃអញ្ចឹងញាតចិត្តខាងគេថ្លង់គេដេញបានសំខាន់ញាតចិត្តខាងបើយើងតាផ្ទះយើងវាមិនអីទេឥឡូវចេះដើម្បីកុំឲ្យញាតចិត្តខាងគេថ្លង់យើងថ្លង់ផ្ទះយើងធ្វើអារបៀបដូចស្ទីបយោនឹងឯងនិយាយលេងសើចស្ទីបយោអីទៀតនេះសើចមិនខ្ញុំថ្លង់ដែរណាខ្ញុំនិយាយមែនទេឯងជួចចិត្តនិយាយអានឹងឲ្យទៅរោការពីជ័យឥឡូវខ្ញុំមានវិធីធីស្អីពេលណាដែលគាត់ឆ្លោះគ្នាយើងយកគាត់ហ្នឹងដាក់បន្ទប់ផ្សេងគ្នាទៅពេលផ្សេងគ្នាទេលែងមានរឿងលែងឆ្លោះគ្នាអរេពីនេះឡាំណេះមើលមុខអាពីនេះមានស្រស់ហីមិនតិចទេក្រោយអញមានការនិយាយមួយតាតិចតាក្រោយទៀតនេះឡាតាវ៉ៃតែឯងនៅហ្នឹងក៏ផ្លែបាននិយាយរឿងមានរឿងទៀតតាវ៉ៃនេះទៀតវ៉ៃនេះលើវ៉ៃនេះលើអូយមកទៀតខ្ញុំចង់ប្រាប់ឯងណាទៅលេងក្រោយកូនផ្ទះនេះខ្ញុំឃើញបលឺថ្ងៃមុនវាខ្ញុំបងវាចេះខ្ញុំចង់ប្រាប់មកឯងថាបើរស់នៅជាមួយវាអញ្ញាយីនេះខ្ញុំមិននៅទេវាសពុនសំលើទៅឯងទាំងប្រពន្ធតក់ភ្លឹកណាពួកខ្ញុំមកចេញខ្ញុំចង់ទាំងអស់ពួកវាខ្ញុំមកពីអ្នកប្រពន្ធណានោមពីរដងមកយ៉ាក់ទឹកម្ដងវាប្រសអស់សពុនអាប្រពន្ធចាក់ទឹកធុងពីរធុងបីត្រូវអើគេផ្លាញណាម៉ៃគេស្អាតចឹងហើយយើងបងប្អូនបកើតបើឆ្លោះគ្នាប្រខំគ្នារាល់ថ្ងៃចឹងគ្មានអាណាដេកបានទេហើយបាយប្រពន្ធវាស៊ីសាក់វើចមកវើចវើចខ្ញុំរើសស៊ីដូចមន់ក្រមក្របនេះមានអាបងមកនិយាយបលើសម៉ែចេះតែហើយសំឡោប្រពន្ធវាហត់ទាំងវើចទាំងវើចទាំងវើចខ្ញុំប្រពន្ធខ្ញុំមកសំឡោបើតយូទេសុំសំចៃណាអាហ្នឹងអាម៉ែវាគេហៅថាគ្រួសារមិនចេះសាមគ្គីចឹងណាវាចាក់ខ្ញុំមកជួយក្រុមគ្រួសារណាទោះបីតែខ្ញុំមិនចេះសាមគ្គីខ្ញុំចេះសឹម30អីឥឡូវចេះហឹងអាយ៉ាសាមគ្គី30អីទៀតអីតែមិនសុំឲ្យតាអុចធូបម៉ែត្រូវគិតមើលដេកេះមួយ500មិនថោកទេណាអុចធូបអស់វាកេះម្ដងអុចម្ដង5ដសៃមិនងាយចេះសប់ណាខ្ញុំអុចតែមួយដសៃឯងខ្ញុំផ្លុំតតគ្នាធ្លាប់ដល់5ដើមចេះសប់ច្រើនណាឥឡូវចេះហឹងខ្ញុំអត់ចេះនៅជុំគ្នាចឹងឯងងាប់ហើយវាអត់វាស្មុគវាគ្មានពលឿខ្ញុំសុកចិត្តបើថាបងឯងទើទល់ខ្ញុំពុកម៉ែមិនបាច់ចាំភ័យអេបើអូនឯងអត់ចេះបងយកបងគ្នាសោះបងអញក្បាលហើយប្រិពុននៅអញដេកមិនបានទេយប់ឡើងធ្ងន់ដូចឆ្មាទៅអើឡើងបានហើយខាងនេះគេធានាថាគេចាញ់ហើយណាអាចាញ់ចុះតរោផ្ទះជួសិនទៅណាកូនកុំឲ្យនៅឆ្លោះគ្នាប្រខាំគ្នាគាត់ថ្ងៃអាបាទសាឥឡូវបើថាវាចាញ់ឯងស្អែកហើយចៅនៅបែកគ្នាមិនហ្នឹងហាអញឆ្ងល់ទេនេះអត់អត់ទេឪឥឡូវអញចាំសម្ដែងយូរហើយឥឡូវថាប្រិពុនថាប្រំចេញមិនចាញ់អើអើយសាប់បងយសិនមើលបើថាក្បាលប្រិពុនឯងចាញ់ណាឯងទៅជួលពួកបុំលូក្នុងផ្ទះយើងក៏បុំអាចអស់អត់មានទុកទេអមគេក៏ស្បេះស្នាមបាត់ចៃក៏អញបោះចៃអូគេមិនដល់ថានឹងពេកទេហេអញស្អប់គាត់ថាវាធុញទ្រាន់អារឿងនៅជុំគ្នាយើងកុំឲ្យឆ្លោះគ្នាអញ្ចឹងកូនឯងទៅនៅខាងក្រៅមករយៈសិនទៅណាកូនណាទៅជួលផ្ទះជួលសបាយអីនៅទៅកំដាច់បែបនេះក្បាលពួកឯង2នាក់ហ្នឹងអញ្ចឹងអញអត់បកើតពួកឯងមកហេឯងហ្នឹងស្អីបញ្ជុះថែមហ្មងកើតខុសមែនម៉ែពុកអរគុណណាស់ម៉ែពុកទៅមែនអីទៅជួលផ្ទះនៅសោះធ្វើមើលទៅងប់បងខ្ញុំបងខ្ញុំទៅមិនបាច់ស្ពាយទេសុខសប្បាយបងខ្ញុំអាពួកល្អមកតែលេងខ្លួនលួយនោះនៅណានៅណាផ្ដល់ដល់ម៉ែផងណាកូនអត់តាបងគាត់សុខសប្បាយមួយប្តីពុនទៅឲ្យម៉ែថែខ្លួនណាម៉ែម៉ែមិនត្រូវទេម៉េចម៉ាឲ្យដំណាក់អត់ពាទៅម៉ែឪម៉ែឪម៉ែស្លាប់ខ្ញុំដុតទានដុតឲ្យតាពួកអស់ហ្នឹងទេអានេះតើឯងផងនិយាយដុតដុតអត់ដល់ចាស្អីពួកឯងហ្នឹងតើម៉ែមិនជឿគេមកតើខ្ញុំធ្វើជ្រុងឲ្យម៉ែហូបពីណាឪហូបអស់រឿងមកអញ
ូនឲ្យវាចេញហើយតែនៅអាបងនេះឥឡូវវាទៅចាប់ផ្ដើមរោរឿងយើងអ្ហ្មេចទេឯងកាក្រូចនៅវាអត់សូវធ្វើទុកបុកម្នេញហ្មងនេះដល់អានោះទៅបាត់ឯងអើយនិយាយវាឌឺខ្ញុំអាហូតខ្ញុំមកពេលដល់វាអត់សូវផឹកអីទេតែពេលវាផឹកម្ដងបងស្វឹងវារត់គម្រាមឯងរហូតខ្ញុំភ័យណាឯងឥឡូវយើងមានរួមគ្នាភ័យអើយអ្នកអើយអូយាយតាឯងយាយយាយទេចាជិះហុកមកដែរចុះអើអើយាយតាយាយយាយអូយាយអើយតាយាយអើយយាយបាត់កធ្រក់ឆ្លាទៅវាយួរទៅគេដើរណាគេថាយាយតាយាយភ្លេចពាក្យអៅក្នុងហើយហេចន្លាស់ហ្នឹងហើយទៅខ្វះក្មេងខ្វះអីហើយអាម៉េចលឺល្អូទួនអីមកអីអូសាមកអោតតាញ៉ៃផងរងអីនឹងបបាក់មិនដឹងគេគិតជាមួយអាណាអាណាមិនរឿងអីបបាក់ចិត្តអារឿងកូននឹងណាយាយអើកូនរបស់កូនវាមាន2នាក់ឥឡូវអាប្អូននោះវាបែកទៅហើយតែនៅអាបងនេះខ្ញុំនៅជាមួយហើយនៅរងថ្ងៃនឹងវារឿងរងថ្ងៃវានិយាយអ៊ូទាំរងថ្ងៃដាក់ខ្ញុំដាក់តានឹងវាដូចតែយើងនឹងអត់ម៉ែឪវាចឹងណាធម្មតាគេថាម្ដាយកូន10យើងចាំរស់ហុចកូន1ម្ដាយចាំមិនរស់ហុចបើកូននៅជុំគ្នាវាចេះតែលកំលកោចឹងដូចខ្ញុំចឹងកូនវាអើយព្រាត់ប្រាំដឹងដឹងបាក់ទៅណៃវាចឹងវាប្រុងចាំវាចាំរស់ដូចគ្នាតែវាអត់ប្រុងចាំហ្មងកូនគាត់ណាអាមួយនោះដូចថារៀងទុកចិត្តបានអាមួយតែបែកទៅនោះប៉ះនៅមួយខ្ញុំរត់ខ្ញុំខំអីគ្រួសារគេទេប៉ិនចង់ដឹងអាកូនដែរអ៊ំឯងនៅជាមួយនេះវាមិនវាចេះតែរោរឿងអ៊ំឯងដុកដាន់អ៊ំឯងនឹងចេះចាប់ទាំងម៉ងអីគាត់វាឆ្កៀលវាឆ្កោវាអូចិត្តបោអូនថ្ងៃនេះនៅមួយខ្ញុំរងឯងពិបាកណាស់មែនទេឪអត់ពិបាកទេកូនតែឪឯងដូចថាពិបាកណាស់អូខេឪឯងទៅនៅមកក្រោយចុះចូលແນ່ບໍ່ໄດ້ບໍ່ຊັ້ນອ້າຍໝາຍໃນຫມູ່ຍົມບາແນ່ມາດາຍນັ້ນລະມີຄຸນນະຈາວຄຸນອ້າຍດັ່ງໝາຍອີ່ແມ່ນດັ່ງເດກໍບໍ່ເຖົ້າມາອ້າຍຄໍາຈັດໃນຫມູ່ຍົມໃຫ້ຍັງຕາດຳກົ້ນອ້າຍປຽບເກນັ້ນລະອອນຫາຍນີ້ຖ້າມາບູລໂຕວັດຍຽດຈິດຄາງກອດມາສູ່ສົບໃຫ້ເດອ້າລູກອ້າຍນັ້ນປູປູອ້າຍນັ້ນນີ້ຍັງປາກແດຈັກລູກຄູສາເກເພິດເດເດຂ້ອຍເບີສີໃບລະອ້າຍຈັກອ້າមួយហ្នឹងអ្នកចិត្តខាងចេះមកសួរសោកទុកចាស់ទៅសោកទុកសោកទុកមកនិយាយដើមខ្ញុំខ្ញុំមិនដឹងថាម៉េចបណ្ដាគាត់ថាប្រាប់មួយឯងទៅឃើញថាពុកដាយបើយើងធ្វើបាបចិត្តគាត់ធ្វើបាបទេឪម៉ែខ្ញុំជួចាស់បានថាបានថាយើងអ្នកក្រៅមានសិទ្ធិទេក្មួយហ៎ទៅរកពៀវទៅម៉ែខ្ញុំជួណាយើងនេះទៅរកធ្វើពៀណាបាយដូចឲ្យហូបហូបទេរឹងណាស់តើទៅពៀបចុកនេះហើយអ្នកអើយឪម៉ែឯងនៅមួយខ្ញុំពិបាកមែនទេបើឪឯងម៉ែឯងពិបាកតោះទៅនៅមកក្រោយទៅខ្ញុំនៅគ្រួសារខ្ញុំពិបាកដែរទៅរត់ទៅផ្លាច់មកថាយើងនឹងឲ្យស៊ីមគ្រប់គាត់ឲ្យហូបអីណាស់ខ្វះប្រាក់ខ្វះងៀតអើយភុញណាស់ម៉ែឪឯងចឹងបើកូនឯងពេញចិត្តម៉ែទេម៉ែទៅនៅមកឲ្យប្អូនក៏បានដែរមិនពេញចិត្តទេម៉ែឪអាណាក៏ស្រាច់ដែរប៉ុន្តែម៉ែឯងវាធុញថប់មកម៉ែឯងឪម៉ែវាមិនអាចនិយាយច្រើនសង្កត់ខ្លាច់សង្កត់កើតសង្កត់ខ្លាច់សង្កត់កើតគេចាក់បាត់ញ៉ៃរាប់បាត់ស្លូបាក់ញ៉ៃគ្នាហ្មងម៉ែឪទៅនៅត្រូវនោះខ្ញុំឥឡូវឃើញម៉ែឯងនៅថ្លាសាច់ម៉ែសប្បាយចិត្តណាស់កូនអើយកូនឯងរស់ស៊ីអីចេះតែមានចេះតែបានដាក់ទឹកកន្លែងណាក៏បានដាក់ទឹកកន្លែងណាក៏បានអត់ទេតាំងពីម៉ែឯងមកនៅជាមួយខ្ញុំមកដូចជាអ៊ុនឡើងហ្មងម៉ែដាក់ទៅត្រូវទៅម៉ែពុកមកនៅជាមួយខ្ញុំដឹងគុណឪពុកម្ដាយរស់ស៊ីទៅវាមិនសុចិតណាស់កូនចាប៉ិនចេះកូនអើយបងកូនឯងនោះឥឡូវនឹងយ៉ាប់ទៅកូនហើយជួយបងផងទៅណាកូនកុំប្រកាន់ណាកូនណាខ្ញុំប្រកាន់ទេបងប្អូនឯងខ្ញុំម៉ែបងអើយអូអូបាទបាទរៀបសួររៀបសួរអ៊ំអើយរៀបសួរអ៊ំបាទអ៊ំរៀបសួរចាចាក់មួយចេះខ្ញុំមកនេះគឺយករង្វាន់ចំនួន $100,000មកឲ្យក្រូចទេលើកទឹកចិត្តដាក់ឲ្យជួយលក់ដីលក់ផ្ទះឯដាច់ទាំងអស់ឥឡូវអតិថិជនគេហេមកក្រុមហ៊ុនយើងមានបានអស់គ្នាហ្នឹងបាទខ្ញុំបាទបាទបាទនេះសុបាយគេថាក្រូចឯងកំណត់ល្អចិត្តតលាយភ្លឺថ្លាចឹងរកស៊ីចិត្តដាក់ដោះដាក់ដាំចោះដោះឡើងវាចិត្តក្រើកក្រើកក្រើកឡើងដោយឡើងតាផ្ទះចឹងម៉ែអរគុណឲ្យក្មួយនិយាយទៅណា
ាត់ទាំងពីរអ្នកហ្នឹងដូចមនុស្សនាំលៀបនាំចៃឲ្យក្រុមគ្រួសារខ្ញុំអញ្ចឹងគាត់តែចូលដល់ផ្ទះខ្ញុំភ្លាមនិយាយពីថាលុយហូរចូលឈប់ឈប់ហ្មងធ្វើអីក៏បានសម្រេចដែរហើយខ្ញុំមានសំណាងហើយមកទៅទៅសារពុកម៉ែខ្ញុំមិននៅជាមួយដែរអាពុកក៏សំណាងដែរដែលមានកូនល្អល្អអញ្ចឹងណាចេះប្រកាន់ម៉ែឪណាកូនចាអរគុណតាក្រោយអាអីមុខស្លៀកខ្លួនឯងពេលមីអូកូនណាសួស្តីទាំងអស់គ្នាអត់មានអាវពាក់ទេកូនអាទៅណាម៉ាច់កូនបើអើយតាំងពីលក់ភ្នោមកឯងមកសុយលោតភ្នោឯណាកូនភ្នោឯណាភ្នោឯណាអញទាន់ងាប់ដល់លក់ភ្នោអញមិនអូយលក់ភ្នោណាទេអញ្ចឹងអូភ្នោតឯងណាភ្នោតឯងណាឯងលក់អស់ហើយអញ្ចឹងលក់អស់ហើយម៉ែវាមិនលក់ទេខ្ញុំមិនថោកទៀតលក់ភ្នោចដូនយតាទេប្រដាក់ស្រាគេប្រដាក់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 រួចប៉ភ្នោល្មមអូនក្រូចអូនអ៊ីតយកភ្នោចដូនយតាទៅប្រដាក់ស្រាមកញ៉ាំឲ្យមិនរុំនោះមិនមកធ្វើអីមកសុំនៅផងបាក់សុំអូនឯងមកដើមខ្លះមកគ្រាន់បើកហាងលក់ស្រាអត់មានសុំដើមទេគឺថាមកសុំនៅមួយរយៈហើយតែ4 5ឆ្នាំទៅវិញមិនបាច់ចាំមករយៈទេឥឡូវបានបងជួយខ្ញុំបើថាមិនបានបងធ្វើការជួយខ្ញុំហើយជួយធ្វើការកែចិត្តកែកំណត់តែខ្ញុំយកសពអាក្រក់រកយកវាសពតែយំរៀបមកយកថាឲ្យធ្វើបាបម៉ែឪតែខ្ញុំឆ្ងល់មិនក៏ខ្ញុំរកស៊ីមិនឡើងមូលហេតុអីអាក្រក់ហើយមិនក៏រកស៊ីឡើងអាឆ្ងល់នេះខ្ញុំមើលឲ្យបញ្ចប់រឿងមើលតាំងពីម៉ែពុកមនុស្សមកដូចថាដូចមានទេវតាមួយនៅផ្ទះអញ្ចឹងឯងមួយខ្ញុំមិនចេះស្អប់បងប្អូនទេវតានឹងអាក្រក់ដាស់នៅជាមួយខ្ញុំមកលាយនៅព្រោះអាក្រក់ទៅទៅគាត់ឯងគាត់ដើរផឹកម៉ែឪតែមើងងាយម៉ែឪដូចធ្វើប្រទេសសាប្រះអញ្ចឹងណាកូនហើយអូកុំអញ្ចឹងណែកម៉ែឪអរគុណហើយម៉ែកូនសុំទោសអរគុណណាអូនណាចាប់ហើយអូនណាទៅវិញគ្នា